សម្រាប់ brand ដុសគឺមានច្រើនប្រទេសមែនតើប៉ុន្តែបើនិយាយពីគុណភាពវិញគឺសូមលើកឲ្យប្រទេសជប៉ុននេះដោយសារតែផលិតផលគេចេញមកមួយមួយគឺអត់ដែលឲ្យអតិថិជនណាខកបំណងឡើយអញ្ចឹងហើយទើបខាងយើងហ៊ាននិយាយថា brand ដុសរបស់ជប៉ុននេះគឺដឹងតែគុណភាពល្អប្រើហ្មងហើយមួយវិញទៀតសម្រាប់ brand ដុសនេះក៏កំពុងតែ trending viral នៅក្នុងពេលបច្ចុប្បន្ននេះដែរដោយសារអ្នកដែលគាត់បានប្រើរួចហ្នឹងគឺគាត់បានផ្ដល់ feedback ល្អល្អជាច្រើននៅក្នុង social media ដូចនេះហើយបើសិនជាចង់ប្រើជាមួយនឹង brand original product ពីប្រទេសជប៉ុនហ្មងគឺអាចមករកនៅហាងយើងទាំងពីរសាខាបានគឺធានាជូនបងហ្មងថាផលិតផលលក់នៅស្រុកជប៉ុន100%សម្រាប់ផលិតផលដែលបងបងកំពុងតែឃើញទាំងអស់នេះគឺសុទ្ធតែជាផលិតផលដែលប្រើនៅលើដងខ្លួនដែលយើងមានជាសាប៊ូដុសខ្លួនហើយនិង scrub ដុសខ្លួនមានច្រើនក្លិនសម្រាប់ឲ្យជ្រើសរើសផងដែរសូម្បីតែជាប្រភេទប្រើសម្រាប់មុខក៏យើងមានជា brand ដុសដែរគឺយើងមានជាប្រភេទ foam លាងមុខនេះនេះ សម្រាប់ foam លាងមុខដុសហ្នឹងគឺស័ក្តិសមសម្រាប់អ្នកដែលគាត់មានមុខ sensitive ងាយរងងាយប្រតិកម្ម សម្រាប់ដុស scrub នេះគឺជាតួឯកហ្មងដោយសារតែយើងលក់ដាច់មែនតើសាច់ scrub គេគឺបែប creamy លាយឡំជាមួយនឹងក្លិនក្រអូបដែលធ្វើឲ្យអ្នកទិញគឺចង់ប្រើហ្មង មិនឲ្យជាតួឯកមិនបើស្រីស្អាតជប៉ុនណាក៏គាត់ប្រើជាមួយនឹង scrub ដុសហ្នឹងដែរ ដែលមានតួនាទីជួយជំរុញកោសិកាចាស់ៗជួយឲ្យស្បែកសភ្លឺបំបាត់ភាពខ្មៅស្រអាប់និងជួយបំបាត់បញ្ហាក្រិនក្រមបានល្អសម្រាប់ scrub ដុសនេះគឺយើងមាន7ក្លិនសម្រាប់ឲ្យគាត់ជ្រើសរើសផងដែរបីនេះគឺជាប្រភេទសាប៊ូដុសខ្លួនដបដែលយើងមាន3ក្លិនសម្រាប់ឲ្យគាត់ជ្រើសរើសផងដែរដែលមានក្លិនក្រអូបបែបស្រទន់ជួយឲ្យស្បែកភ្លឺមករលោងទន់ហើយនឹងជួយលាងសម្អាតដងខ្លួនបានល្អសម្រាប់សាប៊ូដុសខ្លួនដុសហើយក៏យើងមានជាកញ្ចប់ refill ដែរ បើប្រើសាប៊ូដបអស់ហើយហើយនៅសល់ដបគឺអាចចាក់ជាមួយនឹង refill ដាក់បំពេញចូលដបបានហើយក៏យើងមាន3ក្លិនសម្រាប់ឲ្យគាត់ជ្រើសរើសដូចគ្នា អញ្ចឹងសម្រាប់បងបងណាដែលចង់បានបងបងរកទិញបាននៅហាងដាក់ស្រីយ៉ាយើងទាំងពីរសាខាឬក៏បងបងអាច chat ចូល page ក៏បានតែបើសិនជាបងបងចង់មើលផលិតផលថ្មីៗជាច្រើនទៀតបងបងអាចចុច link Telegram ដែលយើងបានដាក់នៅក្រោម description នឹងបានណា។